អរគុណកម្មវិធីបន្ទាប់ខ្ញុំព្រះករុណាខ្ញុំបាទសូមអារាធនានិមន្តព្រះគ្រូសុករីធំធោអនុគុណក្រុងបាត់ដំបងអាននៅពុទ្ធវត្តសង្ខេបជូនអង្គពិធីសូមអារាធនានិមន្តសូមអង្គពិធីអនុមោទនា ដល់អ្នកខត្តសម័យសំខាន់បីយ៉ាង ដែលបានកើតឡើងក្នុងព្រះពុទ្ធសាសនា ចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងរួមមាន ការប្រសូតត្រាស់ដឹងនិងបរិនិព្វានក្នុងដាក់ប្រជាជននៃយុសង្ខារដោយមានប្រពុតិកាចំពោះមានថាមរៀនមាននៅចិត្តបាននៅពេលចិត្តនឹងបរិនិព្វានព្រះសាស្តាទ្រង់ប្រទានឱវាទជាចុងក្រោយថាមនាលប្រកបទាំងឡាយអ្នកទាំងឡាយចូលញ៉ាំអភិបញ្ញាឲ្យដល់ព្រមដោយសេចក្តីមិនប្រេះប្រហែសចប់ព្រះសម្មាសម្ពុទ្ធក៏ប្រនិព្វាន ច្រើនណាស់សម្រាប់ខេត្តបាត់ដំបងយើងដែលយើងបានធ្វើជោគជ័យកន្លងមកគឺដោយសារការគិតគូររបស់យើងទាំងអស់គ្នារួមគ្នាបាទយើងអាចធ្វើបាន យកអស់លោកលោកស្រីទាំងអស់អឺស្រែកជ័យខុសរួមគ្នាដូចតទៅអកោហមស្មិលោកសៈ សូមការអនុញ្ញាតពីព្រះជគុណព្រះសង្ឃគ្រប់ព្រះអង្គព្រះថេរាថេរៈព្រះពរឯកឧត្តមលោកជំទាវលោកលោកស្រី ទី1រថយន្តនគរបាលទី2រថយន្តភ្លេងពិនពេទ្យភ្លេងពិនពេទ្យចេញឲ្យញាប់បន្ទាប់ពីរថយន្តផែនព្រះនិព្វានរថយន្តព្រះគឺថ្នាក់ដឹកនាំខេត្ត ឯកឧត្តមដានបាលនៃដានបាលខេត្តបាត់ដំបងឯកឧត្តមប្រធានក្រុមប្រឹក្សាឯកឧត្តមសមាជិកឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាឯកឧត្តមលោក អាឡូអូយោចូលចែយោលោកយ៉ាងទីសូមឲ្យព្រះពុទ្ធពុទ្ធថ្លៃពុទ្ធកាកាយុក៏សូមអាយុយឺនយូរវណ្ណៈសូមឲ្យមានពរសម្បល់កាយដ៏ល្អសុខៈសូមមានសុខសប្បាយចិត្តផលសូមឲ្យក្នុងប្រាជ្ញាសម្បត្តិសម្បត្តិទេវតាសម្បត្តិអាចារ្យគឺសម្បត្តិប្រណិធាននិងយកថាប៉ុណ្ណឹងសូមបានសម្រាប់អនុមោទនីវណ្ណៈសូមឲ្យមានពរសម្បល់កាយដ៏ល្អសុខៈសូមមានសុខសប្បាយចិត្តផលសូមឲ្យក្នុងប្រាជ្ញាសម្បត្តិសម្បត្តិទេវអាចារ្យគឺសម្បត្តិប្រណិធានរបស់ខ្ញុំបានពរយោមានពុទ្ធបរិស័ទទាំងអស់បាទបាទ សូមពុទ្ធបរិស័ទយើងកុំឲ្យតាំងអានប្រគេនណាទៅណាបាទព្រោះឥឡូវម៉ោងទឹក8អត់តាំងកន្លះទេនេះបាទកម្មវិធីយើងឆ្នាំនេះគឺយើងឆ្នាំកមិញឆ្នាំមុនមុនបាទម៉ោង9ជាងហើយតែខ្ញុំតាំងយឺតចឹងដល់ម៉ោង8:40នាទីនេះអត់តាំង9ទេអញ្ចឹងបានតែសូមអរតនេនិមន្តកណាគុណសាស្ត្រព្រះអង្គគង់បង្ហាត់រួចហើយបានប្រពកិច្ចពិធីសូមសូមអញ្ជើញឲ្យដល់លោកជំទាវលោកសម្រាប់នៅរោងខាងខាងជើងវិញបាទសូមអញ្ជើញគណៈកម្មការសូមអញ្ជើញឲ្យដល់សម្រាប់ មួយផ្លេតប្រហែលជា10នាទីដើម្បីប្រាប់កិច្ចបន្តបាទ ប្រហែល5000ណា គណៈកម្មការប៉ុនមិនបានឃើញឲ្យដល់លោកវិទ្យាសម្រាប់ ទៅជាងឆ្នាំទៅមិញទៅជាងរាល់ឆ្នាំ យើងវាយវាយវាយជាគីឡូជារយទៅសង្គមមនុស្សដើរនេះប្រហែល100ម៉ែត្រ កងការទីធម្មការហ្នឹងកន្លែងកណ្ដាលដែលត្រូវទទួលឲ្យដល់លោកវិទ្យាលោកសម្រាប់ យក4នាក់បានហើយមានដើមវិលដើមនេះមានជី កុំពេញព្រាតបែកមកលើវិញទៅបាទកុំកាត់វាយកុំរដ្ឋាភិបាលនិមន្តព្រះមន្ត្រីលេចព្រះវិហារចំ យើងមើលកងកម្លាំងដល់ក្រោយនួន កងកម្លាំងបាទ បាទសូមអនុញ្ញាតសម្រួលអេយ៉ាបត់ចំនួនម៉ែត្រ15នាទីដើម្បីសម្រាប់ព្រះកាយហើយនិងសម្រាប់បានខ្លួនរបស់ឯកឧត្តមលោកជំទាវក៏មកពីហត់អត់ប្រញាប់ធ្វើព្រាមទេដែរហើយមកក៏អត់តាម9ដែរដែរបាទហ្នឹងហើយបាទ មែនតែមែនតែស្រុកយើងខាតយើងណាវាពិភពលោកថ្ងៃហ្នឹងគេសម្រាប់ក៏គេមិនបានធ្វើកម្មវិធី សូមនិមន្តព្រះអង្គរីដែលសូមនិមន្តនិមន្តប្រកាសថ្វាយគុំរដ្ឋលេនិមន្តព្រះមេគុណគណៈធម្មកិច្ចកកាយនិងព្រះមន្ត្រីផងគណៈសូមរដ្ឋលេនិមន្ត ច្រើនឆ្នាំ2016 17នៅច័ន្ទសកល បាទចាំរៀបចំកិច្ចពិធីដែរណាបាទឥឡូវសូម20នាទីអីទៀតតោះបាទចាំប្រពកិច្ចបាទ ហើយកញ្ចប់ជាមីជាទឹកបរិសុទ្ធឬក៏ជាបច្ច័យបាទសូមត្រៀមឲ្យហើយចាំដល់ពេលយើងដាក់ដាក់រួមគ្នាបាទកុំឲ្យតាន់ប្រកេនតែប្រកេនទៅអត់គ្រប់ប្រសងទេព្រោះព្រះអង្គទឹកនិមន្តបន្តបន្តបាទព្រោះក្បួនដង្ហែរបស់យើងលឿនប្រឹងទាំងអស់បានទេដែរបាទអញ្ចឹងដេចគុណខ្លះក៏លោកស្បើយកម្លាំងក៏លោកនិមន្តធម្មតាអញ្ចឹងសូមឲ្យប្រយ័ត្នបាទជួយមើលការខុសត្រូវសម្រាប់ពុទ្ធបរិស័ទក៏ដូចជាព្រះសង្ឃផងដែរបាទជាសាថ្មីម្ដងទៀតសូមក្រាបថ្វាយគុំរតនានិមន្តបកណាគុណម្ចាស់គ្រប់ព្រះអង្គដែលនិមន្តពីហែបាទពីហែពិសាខបូជាញោហើយទៅតាំងស្វាងកាតាតាំងធម្មំសិរសាអ្នកមានមេត្តាចតម្មំអ៊ិមេហេអភិពោជយាមិសុខេរោបាំសកលាងសាតិខ្ញុំសូមនមស្ការលើអត្ថាអន្តរស័យបងកងកូនចាំបីប្រឡំ ហើយលោកកាសូម បងកងកូនសាលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដោយចលសាតនទូលាយសូមអន្តរសនមោតាសភគវតោ តោសម្ មាសម្ពុទ្ធសាមយ៉ាងផន្ទេ មយ៉ាងផន្ទេ អិមੰសង្ឃផតតាំង សង្ឃផតតាំង សបរិខារាំង សបរិខារាំង សង្ឃសា សង្ឃសា ទេមេ ទេមេ សាធុផន្ទេ សាធុផន្ទេ សង្ឃោ សង្ឃោ អិមੰ អិមੰ សង្ឃផតតាំង សង្ឃផតតាំង សបរិខារាំង សបរិខារាំង សង្ឃសា សង្ឃសា ទេមេ ទេមេ សាធុផន្ទេ សាធុផន្ទេ សង្ឃោ សង្ឃោ អិមੰ អិមੰ សង្ឃផតតាំង សង្ឃផតតាំង សបរិខារាំង សបរិខារាំង សង្ឃសា សង្ឃសា ទេមេ ទេមេ សាធុផន្ទេ សាធុផន្ទេ សង្ឃោ សង្ឃោ មេតាបេតាទីណាំង មេតាបេតាទីណាំង គុណវន្តានញ្ចា គុណវន្តានញ្ចា ញាតមេត្តានញ្ចា ញាតមេត្តានញ្ចា មហាកញ្ចា មហាកញ្ចា ទីខរតាំង ទីខរតាំង អត្ថាយៈ អត្ថាយៈ ហេតាយៈ ហេតាយៈ សុខាយៈ សុខាយៈ ទុតិយំបេ ទុតិយំបេ តតិយំបេ តតិយំបេ បពេ បពេ ព្រះសង្ឃ ព្រះសង្ឃ ទាំង1068ព្រះអង្គ ទាំង1068ព្រះអង្គ ចម្រើនហើយ ចម្រើនហើយ ខ្ញុំទាំងឡាយ យើងខ្ញុំទាំងឡាយ មានសទ្ធាជ្រះថ្លា មានសទ្ធាជ្រះថ្លា នាំមកនៅ នាំមកនៅ ចង្ហាន់បិណ្ឌបាត ចង្ហាន់បិណ្ឌបាត ទាំងបរិខា ព្រមទាំងបរិខា តុបច្ច័យ ចាក់តុបច្ច័យ បង្អោនចូលមក អោនចូលម វេ ក ប្រគេន វេប្រគេន ចំពោះព្រះអង្គ ចំពោះព្រះអង្គ បពេន បពេន ព្រះសង្ឃដ៏ចម្រើន ព្រះសង្ឃដ៏ចម្រើន ព្រះអង្គ សូមព្រះអង្គ មេត្តាអនុគ្រោះ មេត្តាអនុគ្រោះ ទទួលយក ទទួលយក នៅចង្ហាន់បិណ្ឌបាត នៅចង្ហាន់បិណ្ឌបាត ព្រមទាំងគ្រឿងបរិខា ព្រមទាំងគ្រឿងបរិខា តុបច្ច័យទាំងឡាយនេះ ចាក់តុបច្ច័យទាំងឡាយនេះ ដោយសេចក្តីអនុគ្រោះ ដោយសេចក្តីអនុគ្រោះ ដើម្បីសេចក្តីចម្រើន ដើម្បីសេចក្តីចម្រើន ដើម្បីសេចក្តីសុខ ដើម្បីសេចក្តីសុខ បាទចំនួន5លានរៀលសូមឲ្យដំជើងប្រគេនបាទចូលរួមកម្មវិធីបុណ្យបាទហើយឲ្យដំណែប្រគេនរួចហើយមានឱកាសដាក់បន្តទៀតក៏សូមឲ្យដំជើងក្រោកបាទប្រគេនប្រសង់នៅច្រើនព្រះអង្គទៀតបាទបាទបាទត្រឹមតែប្រគេនប៉ុណ្ណឹងចុះហើយឲ្យដំលោក បរិយាតាមអេនិច្ចសមាបរិយាតាមវេវេ ណា ទុកមង្យេណាជាបរិយា